ខ្មែររួមគ្នាខ្មែរខ្លាំងខ្មែរសាមគ្គីគ្នាខ្មែរខ្លាំងគោរពជំរាបសួរពូមីងពុកម៉ែជនរួមជាតិខ្មែរទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំបាទខេមរៈសិមុនរួមជាមួយអុកញ៉ាលេងនិមលតំណាងដល់ខ្ពង់ពោះរបស់អ្នកអុកញ៉ាលេងនវត្រាប្រធានសម្ព័ន្ធយុវជនបូជាការពារយុត្តិធម៌បាននាំមកនៅគ្រឿងឧបភោគបរិភោគមានមីមានទឹកសុទ្ធ ដើម្បីគ្រប់គ្រងទៅដល់កងទ័ពកងយុទ្ធពលខេមរៈភូមិន្ទរបស់យើងដែលនៅជួរមុខនិងគ្រប់គ្រងចំពោះចំណាត់ការរបស់រាជរដ្ឋាភិបាល ដែលមានសម្ដេចមហាបវរធិបតីជានាយករដ្ឋមន្ត្រី និងសូមគ្រប់គ្រងចំពោះសម្ដេចតេជោសម្ដេចពុកដែលជាប្រធានព្រឹទ្ធសភានៃប្រទេសកម្ពុជា សូមទេវតាវត្ថុស័ក្តិសិទ្ធិទាំងអស់នៅលើលោក ទាំងអស់នៅក្នុងប្រទេសកម្ពុជា សូមជួយទៅដល់កងទ័ពរបស់យើង សូមជួយដល់នៅបារមី ការពារកងទ័ពរបស់យើងឲ្យឈ្នះអស់មានសត្រូវដែលប៉ុនប៉ងចង់រំលោភបំពានបូរណភាពទឹកដីរបស់កម្ពុជា យើងខ្ញុំក៏ដូចជាពលរដ្ឋខ្មែរទាំងអស់គាំទ្រនិងលើកទឹកចិត្តនៅជាមួយនឹងកងទ័ពរបស់យើងជានិច្ចនៅជាមួយរាជរដ្ឋាភិបាលរបស់យើងជានិច្ច រួមគ្នាធ្លុងតែមួយសាមគ្គីគ្នារួបរួមគ្នាខ្មែរខ្លាំងជាចុងក្រោយសូមគោរពជូនពរម្ដងទៀតចំពោះកងទ័ពជួរមុខយើងទាំងអស់ទទួលបាននៅសុខភាពពេញបរិបូរណ៍និងឈ្នះអស់មានសត្រូវជាពិសេសយកឈ្នះលើប្រទេសជិតខាង ជាដាច់ខាតដើម្បីជាតិកម្ពុជា។